សួស្តីអ្នកនាងស្វាគមន៍មកកាន់វីដេអូតាក់ទងទៅនឹង Business Branding ហើយនិង Marketing ហើយវីដេអូ episode ទី8ថ្ងៃនេះគឺយើងនឹងនិយាយតាក់ទងទៅនឹង topic របៀបនៃការបង្កើតមាតិកាចេញពីគំនិតមនុស្ស2នាក់អញ្ចឹងអឺដោយពួកយើងបាននិយាយហើយថាមាតិកាគឺបែងចែកចេញជា3 structure របស់មាតិកាគឺ hook story ហើយនិង offer ហើយហួងគឺគាត់ផ្ដោតសំខាន់ទៅលើ hook ក៏ដូចជាអឺចុងបញ្ចប់នៃវីដេអូ offer ហ្នឹងហើយឬក៏យើងអាចនិយាយបានថា CTA ហើយខ្ញុំផ្ដោតសំខាន់ទៅលើ story ក៏ដូចជារបៀបនៃការរៀបរាប់គុណតម្លៃនៃមាតិកាមួយហ្នឹងឲ្យបានច្បាស់លាស់ឬក៏ deliver message មួយមួយឲ្យបានច្បាស់លាស់ទៅកាន់ audience អញ្ចឹងហើយនៅខាងក្រោមនេះគឺជាចំណុចដែលពួកយើងបានធ្វើក្នុងការបង្កើតមាតិកាមួយមួយចេញបានអញ្ចឹងចំណុចទី1ខ្ញុំចែករំលែកតាក់ទងទៅនឹងមុននឹងបង្កើតមាតិកាមាតិកាយើងត្រូវមើលទៅលើគោលដៅដែលយើងចង់បាន OK ជាធម្មតាអាជីវកម្មមួយមួយគាត់តែងតែមានគោលដៅគោលបំណងប្រភេទ audience ក៏ដូចជាផែនការអាជីវកម្មផ្សេងផ្សេងគ្នាអញ្ចឹងមុននឹងបង្កើតមាតិកាអ្នកនរគ្នាត្រូវដឹងថាអាជីវកម្មរបស់អ្នកនរគ្នាស្ថិតនៅក្នុងកម្រិតណាមានប្រភេទ audience បែបណាមានប្រភេទ cold audience warm ឬក៏ hot audience អញ្ចឹងនៅពេលដែលអ្នកដឹងថាអ្នកនេះចង់បាន audience មួយណានៅក្នុងអឺអាជីវកម្មរបស់អ្នកគ្នាទៅអ្នកនេះបង្កើតមាតិកាមួយចេញដ៏ល្អចេញបាន OK អញ្ចឹងខ្ញុំចង់លើកឧទាហរណ៍ជាក់ស្ដែងដូចជា October X គឺពួកយើងបានធ្វើផែនការទីផ្សារឬក៏ធ្វើទីផ្សារបានច្រើនខ្លាំងមែនទែនអញ្ចឹង audience អ្វីដែលយើងចង់បានច្រើនបំផុតគឺអ hot audience គឺជាអ្នកគឺ cold audience គឺជាអ្នកដែលអត់ធ្លាប់ស្គាល់ឬក៏អត់ធ្លាប់ឮពី October X ហ្នឹងពីមុនមកអញ្ចឹងនេះគឺជា audience អ្វីដែលយើងចង់បានច្រើនជាងគេហើយខ្ញុំចង់លើកឧទាហរណ៍វីដេអូមួយដែរដែលយើងបានធ្វើគឺតាក់ទងទៅនឹងរបៀបនៃការទិញទំនិញពីប្រទេសចិនអញ្ចឹងនៅក្នុងវីដេអូមួយហ្នឹងគឺយើងគោលដៅគឺយើងចង់បាន cold audience ហើយក៏ដូចជាចង់ដាស់ស្មារតីទៅដល់អ្នកដែលចង់ចាប់ផ្ដើមធ្វើអាជីវកម្មឲ្យពួកគាត់មកចាប់ផ្ដើមធ្វើអាជីវកម្មទៅយើងបង្កើតវីដេអូហ្នឹងចេញមួយបានហើយវីដេអូហ្នឹងគឺមានអ្នកទស្សនាច្រើនខ្លាំងមែនទែនហើយក៏ view ក៏បានច្រើនដែរអញ្ចឹងនៅក្នុងមាតិកាហ្នឹងគឺយើងប្រាប់ពី website ក៏ដូចជាយើងហងគាត់បានបង្កើត hook ដែលតាក់ទាញទៅដល់ audience ឲ្យមកចាប់អារម្មណ៍ក្នុងការមើលមាតិកាហ្នឹងបានច្រើនខ្លាំងមែនទែនអញ្ចឹងនៅពេលដែលយើងដឹងពីអ្វីដែលយើងចង់បានក៏ដូចជាប្រភេទ audience មួយណាដែលយើងចង់បានទើបយើងអាចបង្កើតមាតិកាចេញដល់ល្អចេញទៅមួយបានចូលទៅដល់ចំណុចទី2គឺខ្ញុំចែករំលែកតាក់ទងនឹងការសរសេរចំណងជើងដ៏តាក់ទាញអញ្ចឹងនៅពេលដែលយើងដឹងថាយើងចង់បានអីយើងចង់បាន audience មួយណាទើបយើងអាចបង្កើតមាតិកាចេញដ៏ល្អមួយបានហើយបន្ទាប់ពីបង្កើតមាតិកាហ្នឹង caption ឬក៏ការសរសេរចំណងជើងហ្នឹងវាក៏ជារឿងសំខាន់ដែរព្រោះថានៅពេលដែលទស្សនិកជនឬក៏អ្នកមើលវីដេអូគាត់អូសអ្វីដែលគាត់ឃើញបន្ទាប់ពីវីដេអូហ្នឹងគឺ caption ហ្នឹងហើយគាត់ត្រូវអាន caption ហ្នឹងថា caption ឬក៏វីដេអូហ្នឹងចង់និយាយពីអីអញ្ចឹងអឺ caption ឬក៏ចំណងជើងអ្នកនេះត្រូវតែផ្ដោតសំខាន់ទៅលើខ្លីខ្លឹមហើយផ្ដោតសំខាន់ទៅលើអត្ថន័យរួមរបស់មាតិកាដែលអ្នកនេះបង្កើតទាំងមូលនឹងតែម្ដងអញ្ចឹងវាប្រៀបដូចជានៅពេលដែលអ្នកនេះចង់ទៅផ្សារទិញម្ហូបអ្នកនេះត្រូវដឹងថាអ្នកនេះធ្វើម្ហូបអីថ្ងៃហ្នឹងទៅអ្នកនេះអាចទៅទិញទៅផ្សារទិញគ្រឿងទេសដើម្បីធ្វើម្ហូបមួយមុខនឹងចេញបានប្រសិនបើអ្នកនេះអត់ដឹងថាអ្នកនេះត្រូវស្លអីឬក៏ចំណីអ្នកនេះអត់អាចទៅផ្សារទិញគ្រឿងទេសដើម្បីមកចម្អិនម្ហូបមួយមុខនឹងចេញបានទេOK ចូលដល់ចំណុចទី3គឺការសរសេរគុណតម្លៃក៏ដូចជាចំណុចសំខាន់ៗរបស់មាតិកាចឹងក្នុងនាមខ្ញុំជាអ្នកដែល deliver message ឬក៏រៀបរាប់អំពីគុណតម្លៃក៏ដូចជាចែករំលែកចំណេះដឹងធ្វើម៉េចឲ្យ audience យល់អំពីចំណុចសំខាន់នៅក្នុងមាតិកានឹងទាំងមូលនៅពេលដែលបង្កើតមាតិកាម្ដងខ្ញុំត្រូវ list ចំណុចសំខាន់សំខាន់ថានៅក្នុងមាតិកាមួយមួយហ្នឹងចំណុចអីដែលយើងចង់ឲ្យ audience ឆាប់យល់ងាយយល់ក៏ដូចជាពេលគាត់ស្ដាប់ហើយគាត់មើលហើយគាត់អនុវត្តបានតែម្ដងអញ្ចឹងយើងត្រូវ list ចំណុចហ្នឹងទុកឧទាហរណ៍ដូចជាក់ស្ដែងនៅក្នុងវីដេអូពីរបៀបទិញទំនិញពីប្រទេសចិនឬក៏ឬទិញទំនិញពី website ប្រទេសចិនហ្នឹងគឺខ្ញុំបាន list website ច្រើនមែនទែនហ្នឹងហ្នឹងឯងគឺជាចំណុចសំខាន់ដែល audience ឬក៏យើងចង់ deliver message ឲ្យ audience ឆាប់យល់ទៅខ្ញុំ list ពីចំណុចសំខាន់សំខាន់ website ទាំងអស់ហ្នឹងដាក់នៅលើ screen មួយមួយថា website មួយហ្នឹងគាត់ចង់និយាយពីអី website ទី2ហ្នឹងចង់និយាយពីអីទើបខ្ញុំ យក website ទាំងអស់ដាក់ចូលគ្នាហើយទៅនិយាយទៅកាន់ audience ទៅទើបគាត់យល់ថាអូ website នេះនិយាយអំពីផលិតផលកូនក្មេង website នេះនិយាយពី cosmetic និយាយតាក់ទងនឹងគ្រឿងសំណង់ជាដើមអញ្ចឹងនៅពេលដែលយើងលីចឹងមកយើងយល់ទៅកាន់ audience ក៏ស្រួលដែរ OK ចូលដល់ចំណុចទី4ហងគាត់នឹងចាំលេខតទៅនឹងការជជែកគ្នាអំពីការសម្ដែងឬក៏ការហាត់សមនៅក្នុងការបង្កើតមាតិកាហ្នឹង OK ចំពោះចំណុចទី4ការជជែកគ្នាការសម្ដែងក៏ដូចជាការសម OK អញ្ចឹងនៅក្នុងវីដេអូដែលបង្កើតឡើងដោយមនុស្ស2នាក់យើងអាចចូលទៅដល់និយាយតែម្នាក់បានទេត្រូវតាមនិយាយទាំង2នាក់ហើយត្រូវសម្ដែងក៏អាចទាំងសម្ដែងទាំង2នាក់ដូចគ្នាក៏ប៉ុន្តែយើងធ្វើមិនដើម្បីឲ្យការនិយាយការជជែកគ្នាទាំងពីរនាក់ការសម្ដែងយើងពីរនាក់ហ្នឹងចូលគ្នាហើយ audience មើលទៅអត់ឆ្កើងសម្រាប់ការជជែកវិញគឺពួកយើងគឺបានរៀបចំ script ទុកមុនអញនិយាយថា script ទុកមុនឬក៏កន្លែងចំណាំទុកមុនបើថា note អាកន្លែងណាដែលយើងត្រូវចូលទុកមុនបើថាយើងមិនបានសរសេរ script ទេប៉ុន្តែកន្លែងវាថាយើង note អាកន្លែងដែលយើងត្រូវចូលវាថាយើងចាំកន្លែង note អត់ថាខ្ញុំនិយាយចប់អញ្ចឹងបងគាត់ចាំកន្លែង note របស់គាត់អញ្ចឹងគាត់ចូលរបស់គាត់ហើយគាត់បាន note ទុកហើយខ្ញុំក៏បាន note ដែរតែពេលចប់កន្លែងគាត់គាត់និយាយដល់កន្លែងហ្នឹង OK ចូលយើងឯងអញ្ចឹងដើម្បីអីកុំឲ្យយើងនិយាយទៅវាតតិតដប់ហើយនិយាយទៅត្រើមគ្នានិយាយឬក៏មានម្នាក់និយាយម្នាក់ទៀតអត់បាននិយាយបើសិនជាយើងអត់បាន note ឬក៏អត់បានសរសេរ script ឬក៏អត់បាននិយាយគ្នាមុនវាអាចនឹងធ្វើឲ្យការនិយាយរបស់យើងចេះតែនិយាយទៅអត់ដឹងកន្លែងចូលកន្លែងណាអត់ដឹងកន្លែងចប់កន្លែងណាអញ្ចឹងចំណុចសំខាន់នៃការជជែកគ្នាត្រូវតាព្រៀង script ទុកមុននិយាយគ្នាបានឲ្យបានមុនបើថាសម script ទុកមុនទៅហើយចែកកន្លែងគ្នានិយាយមក note ទុកទៅ note ចែកគ្នាទៅកន្លែងនេះត្រូវចូលកន្លែងនេះយើងត្រូវចូលកន្លែងនោះគាត់ទៅត្រូវចូលអញ្ចឹងទៅហ្នឹងបើយើងធ្វើពីរនាក់ហើយតើតើនឹងការសម្ដែង OK ការសម្ដែងខ្ញុំសម្ដែងច្រើនជាងនិយាយអញ្ចឹងខ្ញុំនឹងចែកម្លែកការសម្ដែងរបស់ខ្ញុំឧទាហរណ៍ការសម្ដែងនៅក្បាលវីដេអូពីច្រើនខ្ញុំសម្ដែងចេញពីក្បាលវីដេអូទៅដោយសារតា6សំខាន់នៅដូចខ្ញុំសម្ដែងខ្ញុំសម្ដែងនៅ61អញ្ចឹងដូចជាធ្វើវីដេអូតើតើនឹងឆ្ងល់ទៅលើអីមួយឥឡូវឧទាហរណ៍តែបើសិនខ្ញុំឆ្ងល់តើតើណាបងមាន website ណាដែលយើងអាចទិញអីវ៉ាន់ពីចិនមែនអត់ OK អាហ្នឹងជាការចម្ងល់របស់ខ្ញុំណា script អាហ្នឹងជា6ប៉ុន្តែការសម្ដែងរបស់ខ្ញុំខ្ញុំត្រូវតែធ្វើទឹកមុខរបៀបឆ្ងល់ធ្វើកាយវិការចេញមកឲ្យឆ្ងល់វាថា audience ឃើញមកអូឆ្ងល់មែនដើម្បីឲ្យគេមើលមកគេឆ្ងល់ដែរតែបើយើងអត់ធ្វើឲ្យវាថាយើងអត់បញ្ចូលការសម្ដែងអត់បញ្ចូលសិល្បៈនៅក្នុងវីដេអូមួយហ្នឹងផងយើងធ្វើមកឆយឆយខ្ញុំគាត់ថា audience ក៏គេអត់ចង់មើលដែរព្រោះថាអ្នកដល់នេះតែចាំថាអ្នកបង្កើតមាតិកាត្រូវតែមានសិល្បៈក្នុងខ្លួនអញ្ចឹងត្រូវតែចេះសម្ដែងដូចគ្នាអញ្ចឹងនៅពេលដែលយើងចេះសម្ដែងយើងចេះបញ្ចូលទឹកមុខយើងចេះនាំសាររបៀបឆ្ងល់ហ្នឹងទៅគេនឹងឆ្ងល់តាមយើងហើយហើយបន្ទាប់មកធ្វើមកដើម្បីការជជែកជាមួយការសម្ដែងនឹងចូលគ្នាគឺជាការសមមានន័យថាបើយើងធ្វើអីក៏ដោយបើសិនជាយើងអត់បានព្រៀមអត់បានសមទឹកមុនគឺយើងឡើងទៅតដេកតដប់ហើយមិនថាសូម្បីតែយើងត្រៀមប្រឡងក៏យើងរៀនទុកមុនដែរដើម្បីទៅប្រឡងបានល្អទៅអត់អញ្ចឹងដើម្បីថត content បានល្អយើងត្រូវសមសមយើងត្រូវសមវាមិនមែនតែម្ដងទេពីរដងដូចពួកខ្ញុំអីអ្នកនរឃើញពួកខ្ញុំអង្គុយថតវីដេអូអញ្ចឹងក៏ពួកខ្ញុំបានសមវាទុកមុនហើយដើម្បីឲ្យវាងាយស្រួលនៅពេលដែលយើងនិយាយថាចូលកន្លែងណាសម្ដែងអាកន្លែងនេះសម្ដែងម៉េចហើយត្រូវនិយាយម៉េចជួញពេលខ្លះសម្ពេលខ្លះខ្ញុំខ្ញុំសមឡើងពីរដងហើយណាតែពេលខ្លះថតអត់ត្រូវផងអញ្ចឹងខ្ញុំលើកទឹកចិត្តដល់អ្នកគ្នាសមមុននឹងចូលទៅសមទាំង script សមទាំងការសម្ដែងមុននឹងចូលទៅដល់ការថតវីដេអូយកតែម្ដងព្រោះថាពេលខ្លះយើងសមឡើងពីរដងហើយនៅតែខុសអញ្ចឹងបើសិនអ្នកគ្នាសាកសម័យមើលបើសិនជាអ្នកគ្នាអត់សមហើយចូលទៅថតយកហ្មងខ្ញុំគិតថាវាតាក់ខ្លាំងមែនតើហើយមួយទៀតក៏ពិបាកទៅដល់អ្នក editor ដែរពេលថា editor ក៏ច្រាំវីដេអូនឹងខ្លាំងពេកទៅវាកាត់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 ទៅខ្ញុំគិតថា audience នៅពេលដែលកាត់ច្រើនពេកបើខ្ញុំជា audience ក៏ខ្ញុំអត់ចូលចិត្តដែរនៅពេលដែលឃើញវីដេអូ content creator ណាដែលធ្វើវាកាត់កាត់ច្រើនពេក OK អញ្ចឹងពីខ្ញុំទៅដើម្បីសម្ដែងបានល្អដើម្បីជជែកគ្នាបានល្អព្យាយាមសមឲ្យបានកាន់តែច្រើនកាន់តែល្អ OK អញ្ចឹងចូលដល់ចំណុចទី5ហងគាត់នឹងចាំនិយាយតទៅនឹងការវាយតម្លៃប៉ាន់ស្មានលទ្ធផលនៅមុនពេលថតអញ្ចឹងការប៉ាន់ស្មានវាយតម្លៃទៅលើវីដេអូរបស់ខ្លួនឯងហ្នឹងគឺងាយស្រួលតែកន្លែងហ្នឹងគឺខ្ញុំចង់ឲ្យអ្នកនរយកតាំងខ្លួនឯងជា audience ហើយអង្គុយគិតមើលថាពាក្យដែលយើងបានសរសេរជា script ហ្នឹងវានិយាយទៅតាក់ចិត្ត audience អត់ពាក្យដែលក្បាល6ដំបូងហ្នឹងយើងធ្វើទៅអាចនឹងជាប់ចិត្ត audience អត់ហើយគេប្រកាសជាឈប់អស់ហើយឈប់ scroll ហើយមកមើលវីដេអូយើងអត់យើងតាំងខ្លួនឯងជា audience ហើយយើង rate ឲ្យខ្លួនឯងទៅថា script មួយហ្នឹងឬក៏6មួយហ្នឹងពេលដែលយើងធ្វើទៅឲ្យប៉ុន្មាន ឲ្យ7ឲ្យ8ទៅពី1អត់និយាយថាពី1ដល់10អ្នកគ្នាឲ្យវីដេអូរបស់អ្នកគ្នាឲ្យអាការព្រៀងទុករបស់អ្នកគ្នាហ្នឹងមិនមែនពេលអ្នកគ្នាថតចេញទៅអឺចឹងលទ្ធផលទុកមុនបើសិនជាអ្នកគ្នាដឹងថាអត់ថតទៅអ្នកគ្នានិយាយទៅអត់អ្នកគ្នាគិតទៅខ្លាចថាគេគិតខុសអ្នកទាំងគ្នាអ្នកគ្នាអាចថតវាហើយអ្នកគ្នាអាចអង្គុយមើល2ឬក៏3ដងទៅមុនអ្នកគ្នាសម្រេចចិត្តផុសថា okay ធ្វើនិយាយចេះទៅត្រូវអត់អឺហុកចេះចាប់អារម្មណ៍អត់ story ដែលយើងនិយាយហ្នឹងអាចតាក់ទាញឲ្យគេមើលដល់ចប់អត់ហើយកន្លែងការ call to action របស់យើងហ្នឹងអាចនឹងហៅគេឲ្យ comment បានអត់ហើយបើសិនអ្នកគ្នាគិតថាអត់ទេអ្នកអ្នកចាប់ផ្ដើមថតវាសាមីទៅតែបើអ្នកគ្នាគិតថាអូ okay ហើយ okay យើងចឹង ready ធ្វើការផុសទៅដល់យើងដើម្បីវាតម្លៃបានយើងយកយើងជប់យើងយកខ្លួនយើងនឹងឈប់ធ្វើជាអ្នកបង្កើតមាតិកាយើងយកខ្លួនយើងជា audience ហើយអង្គុយមើលមាតិកាយើងហើយយើង rate ឲ្យមាតិការបស់យើង okay សម្រាប់ពីខ្ញុំទៅគឺមានតែប៉ុណ្្នឹងទេ okay អញ្ចឹងអឺវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនបើអ្នកនរគ្នាមានចម្ងល់អាច comment សួរបានហើយកុំភ្លេចជួយ like ហើយនិង share ផងហើយយើងជួបគ្នានៅ episode ទី9បន្តទៀត។